ជុំវិញបញ្ហាអ៊ុយក្រែនត្រូវបានអ្នកវិភាគលើកឡើងថារុស្ស៊ីមិនញញើតនឹងការគំរាមរបស់អង្គការ NATO និងសហរដ្ឋអាមេរិកនោះទេចាប់តាំងពីវិបត្តនៅប្រទេសអ៊ុយក្រែនបានផ្ទុះឡើងសហរដ្ឋអាមេរិកបានគំរាមប្រទេសរុស្ស៊ីជាញឹកញាប់ដោយការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការឆ្លើយតបដោយយុទ្ធាលើរុស្ស៊ីវិញប្រសិនបើរុស្ស៊ីហ៊ានឈ្លានពានចូលប្រទេសអ៊ុយក្រែននៅពេលខាងមុខ សហរដ្ឋអាមេរិកបានត្រឹមតែគម្រាមរុស្ស៊ីទេថែមទាំងបានព្យាយាមប្រម៉េតប្រម៉ូកូនអុករបស់ខ្លួននៅជុំវិញពិភពលោកដោយជាប្រទេសបារាំងអង់គ្លេសអាល្លឺម៉ង់ហូឡង់ដាណម៉ាកនិងប្រទេសមួយចំនួនទៀតឲ្យរួមគ្នាដាក់សម្ពាធលើប្រទេសរុស្ស៊ីសហរដ្ឋអាមេរិកតែងតែគម្រាមថាប្រស្នបារប្រទេសរុស្ស៊ីហ៊ានឈ្លានពានចូលប្រទេសអ៊ុយក្រែនដោយតែបានលើកពីស្ថានភាពយោធានៅពេលបច្ចុប្បន្ននេះរុស្ស៊ីនឹងទទួលបាននូវទណ្ឌកម្មសេដ្ឋកិច្ចមួយកញ្ចប់ធំក្នុងការឆ្លើយតបខាងយោធាពីអន្តរជាតិ ចំណែកប្រទេសរុស្ស៊ីវិញហាក់ដូចជាមិនញញើតសោះឡើយចំពោះការគំរាមរបស់សហរដ្ឋអាមេរិកនិងនៅតែរក្សាចំហូររបស់ខ្លួននៅក្នុងការដាក់ពង្រាយកងកម្លាំងយោធានិងគ្រឿងយុទ្ធភ័ក្រនៅតាមបណ្តោយព្រំដែនជាប់ជាមួយប្រទេសអ៊ុយក្រែនរុស្ស៊ីមិនត្រឹមតែដាក់ពង្រាយកងកម្លាំងយោធារាប់ម៉ឺននាក់នៅតាមបណ្តោយព្រំដែនជាប់ជាមួយប្រទេសអ៊ុយក្រែនទេប្រទេសនេះក៏បានបង្កើនសកម្មភាពយោធារបស់ខ្លួននៅលើដែនត ක් សមុទ្របាល់តិកនិងនៅប្រទេសបេឡារុសជាប់ព្រំដែនអ៊ុយក្រែនដែរ នៅពេលបច្ចុប្បន្ននេះកងទ័ពរបស់ប្រទេសរុស្ស៊ីបានឡោមព័ទ្ធប្រទេសអ៊ុយក្រែនជុំចិតបីទិសទៅហើយគឺទិសខាងកើតជាប់ប្រទេសរុស្ស៊ីខាងត្បូងជាប់សម្ពាធបាល់តិចនិងខាងជើងជាប់ជាមួយប្រទេសបេឡារុសដោយប្រទេសរុស្ស៊ីមិនអើពើនឹងការគំរាមរបស់សហរដ្ឋអាមេរិកទេហើយស្ថានភាពយោធារបស់ប្រទេសរុស្ស៊ីកំពុងបង្កើនក្តីបារម្ភកាន់តែខ្លាំងដល់សហរដ្ឋអាមេរិកនិងប្រទេសជាសម្ព័ន្ធមិត្តរួមទាំងអង្គការ NATO ផងដែរ នៅថ្ងៃច័ន្ទនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំបន្ទាន់ទៅតាមសំណើរបស់លោកស្រី Linda Thomas-Greenfield ឯកអគ្គរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិស្តីពីវិបត្តរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនសហរដ្ឋអាមេរិកបានច្បាស់ណាស់ថាកិច្ចប្រជុំរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិស្តីពីវិបត្តអ៊ុយក្រែននៅថ្ងៃច័ន្ទនេះនឹងមិនអាចចេញសេចក្តីសម្រេចណាមួយបានទេដោយសារប្រទេសរុស្ស៊ីដែលជាសមាជិកអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខនឹងវ៉េតូ សហមិច្ចជនថាក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានសមាជិកចំនួន15ប្រទេសដែលក្នុងនោះ5ប្រទេសជាសមាជិកអចិន្ត្រៃយ៍មានសារុបអមេរិកប្រទេសរុស្ស៊ីចិនបារាំងនិងអង់គ្លេសហើយសេចក្តីសម្រេចណាមួយអាចសម្រេចទៅបានលុះត្រាតែមានការឯកភាពទាំងស្រុងពីសមាជិកអចិន្ត្រៃយ៍ទាំង5ប្រទេស បាមានសមាជិកអចិន្ត្រៃយ៍1ឬ2វេតូឬចំទាស់នោះគឺក្រុមប្រឹក្សាសន្តិសុខមិនអាចចេញសេចក្តីសម្រេចបានទេលោកស្រី Linda Thomas Cribbel ពិតជាដឹងច្បាស់ហើយថារុស្ស៊ីនឹងវេតូសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខក្នុងកិច្ចប្រជុំនៅថ្ងៃច័ន្ទនេះប៉ុន្តែទោះជាបែបនេះក៏ដោយក៏អាមេរិកនៅតែដាក់សំណើឲ្យកោះប្រជុំដរដែដែលសាសចង់ឲ្យរុស្ស៊ីឯកកោផ្នែកកាទូតកិច្ចប្រជុំនេះទោះបីរុស្ស៊ីនឹងវេតូមិនអោយចេញសេចក្តីសម្រេចក៏ដោយក៏រុស្ស៊ីនៅតែនៅតែឯកោម្នាក់ឯងដលសាតែសេចក្តីសម្រេច កំពពីតលើរុស្ស៊ីក្នុងសំណុំរឿងអ៊ុយក្រែនត្រូវបានសម្ជាចិត្តក្រុមប្រឹក្សាសំណតិសុខពិសេសចរន្តគមត្រូ សូមរំលឹកជូនថាកាលពីឆ្នាំ2014កន្លងទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក៏បានបើកកិច្ចប្រជុំប្រ하ប្រហេគ្នានេះដែរក្នុងការដកដូតប្រទេសរុស្ស៊ីដែលបានក្រសោបយកដំបន់គ្រីមៀអ៊ុយក្រែនហើយការនោះសមាជិកក្រុមប្រឹក្សាសន្តិសុខចំនួន13ប្រទេសបានបោះឆ្នោតគាំទ្រសេចក្តីសម្រេចក្នុងការដកដូតប្រទេសរុស្ស៊ីដោយមានសមាជិកមួយប្រទេសបានបោះឆ្នោតអនុប្រវត្តិនិងប្រទេសរុស្ស៊ីបានបោះឆ្នោតវីតូដែលធ្វើឲ្យសេចក្តីសម្រេចមិនអាចចេញរួចព្រោះតែប្រទេសរុស្ស៊ីខ្លាចជាឯកោដោយគ្មានអ្នកគាំទ្រ ដាំចោម្នមឲ្យការរឿងដាំចោមដែល្នមឲ្យប្រទេសរុស្ស៊ីមិនញញើតនឹងការគំរាមរបស់សហរដ្ឋអាមេរិកគឺដោយសារការចាប់តន្តកម្មទាំងអស់របស់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តនឹងត្រូវដាក់ទៅលើប្រទេសរុស្ស៊ីដរាបណារុស្ស៊ីប្រើកងកម្លាំងយោធាចូលឈ្លានពានប្រទេសអ៊ុយក្រែនរីឯចម្លោយតបខាងយោធាពីសំណាក់សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអង្គការណាតូទៅលើប្រទេសរុស្ស៊ីក៏នឹងត្រូវធ្វើឡើងដរាបណាប្រទេសរុស្ស៊ីប្រើកងកម្លាំងយោធាចូលឈ្លានពានប្រទេសអ៊ុយក្រែនដែរគណៈដែលនៅពេលនេះរុស្ស៊ីមិនទាន់ឈ្លានពានអ៊ុយក្រែនទេ បច្ចុប្បន្ននេះកងទ័ពរបស់ប្រទេសរុស្ស៊ីបានឡោមព័ទ្ធប្រទេសអ៊ុយក្រែនជុំចិតបីទិសទៅហើយគឺទិសខាងកើតជាប់ប្រទេសរុស្ស៊ីខាងក្បូងជាប់សម្ព័ន្ធបាល់តិកនិងខាងជើងជាប់ជាមួយប្រទេសបេឡារុសដែលមានសម្បត្តិភាពគ្រប់គ្រាន់ក្នុងការវាយប្រហារចូលអ៊ុយក្រែនការឡោមព័ទ្ធប្រទេសអ៊ុយក្រែនដោយកងទ័ពរុស្ស៊ីគឺត្រូវបានធ្វើឡើងក្នុងគោលបំណងទប់ស្កាត់អង្គការ NATO មិនឲ្យទទួលយកប្រទេសអ៊ុយក្រែនជាសមាជិកថ្មី ដោយរុស្ស៊ីបានទាមទារអង្គការ NATO ឲ្យប្រកាសកំទទួលយកអ៊ុយក្រែនជាសមាជិករបស់ខ្លួនរឿងនៅត្រង់ថាប្រសិនបើរអង្គការ NATO ឆ្លើយតបនឹងការទាមទាររបស់រុស្ស៊ីដោយប្រកាសមិនទទួលយកប្រទេសអ៊ុយក្រែនជាសមាជិកថ្មីរបស់ខ្លួនប្រទេសរុស្ស៊ីនឹងដកកងកម្លាំងយោធាចេញពីការលំពាត់ប្រទេសអ៊ុយក្រែនប៉ុន្តែរហូតដល់ពេលនេះអង្គការ NATO មិនទាន់ឆ្លើយតបនឹងការទាមទាររបស់ប្រទេសរុស្ស៊ីទេដោយអង្គការ NATO មិនទាន់ប្រកាសច្បាស់លាស់ថាតើទទួលយកឬមិនទទួលយកប្រទេសអ៊ុយក្រែនជាសមាជិករបស់ខ្លួន។ មានការสนทนานជាច្រើននិងប្រហាប្រហែលគ្នាថាបអង្គការណាតូប្រកាសទទួលយកប្រទេសអ៊ុយក្រែនជាសមាជិកដោយមិនអើពើនឹងការទាំងទីរបស់ប្រទេសរុស្ស៊ីកងទ័ពរបស់រុស្ស៊ីនឹងវាយប្រហារចូលប្រទេសអ៊ុយក្រែនដោយមិនញញើតនឹងការគម្រាមរបស់អង្គការណាតូនិងសហរដ្ឋអាមេរិកទេហើយវិបត្តិធ្ងន់ធ្ងរនឹងកើតឡើង។